ណាក្រោយពីចេញសម្រាប់15នាទីចូលមកវិញបន្តនៅកម្មវិធីសាក់របងមុខវិជាប្របាតិមកអញ្ចឹងគឺការសួរឆ្លើយនឹងបែងចែកជា4ក្រុមក្រុមទី1ក្រុមទី2និងក្រុមទី3និងក្រុមទី4ដើម្បីចត់សួរគ្នាឆ្លងឆ្លើយនៅបញ្ហាកម្មនៅក្នុងវេលាដែលយើងបានរៀនចប់នៅបរាជី4ណាចូលឡើងThank you.
គឺសេតកម្មតនាហើយណាស់សំណាក់អុយគឺដាក់ទៅវិញសំណាក់អុយអានុខេតណាស់ទៅក្នុងហើយក៏សម្រាប់តែបងមកជាមួយគ្នា
ថាទៅវិញទៅមកហើយចំនួនទីខ្លួនថាក៏អាចទៅផលនៅការលឹងការបាននេះការការណាទេកាចូលទៅកាន់ទៅកាន់ទៅកាន់វិញ
តែជាតិពីគោប្រានបតានោរជលថាប្រានបតានោរថាហើយប្រមានបតបតសុខាជាតិតែម៉ៃតែមួយណាយក្នុងរូបរាងកាយរបស់ខ្លួនក៏បានប្រែតាមជីវិតសំភីការប្រាណរបស់ចូលកម្មឋានហើយហើយប្រាប់ប្រាប់តមានប្រភពឬក្នុងហើយក៏បាននិយាយរៀបរាប់អំពីបាណាសត្វបាណាសត្វសតិកម្មថាអោយរៀបរាប់អោយប្រាណនទៅហើយចូលតកលហើយប្រាប់ពីគាត់ទាំងឡាយក៏នៅខ្លះក៏បាននឹងនិយាយមកចូលតកលតតមានប្រភពក្នុងនោះឡើងទីអសំព្រោះហើយព្រះអង្គបានរៀបរាប់អំពីអសតកម្មខាងនេះនេះជារបស់សំដែលយើងគួរពិចារណាមិនគួរតែអង្គជីវិតដូចនេះហើយព្រះអង្គបានប្រពោទទៀតដល់ទីគូដែលតែអង្គជីវិតរបស់ខ្លួនរហូតមកដល់ពីតែអង្គជីវិតរបស់ខ្លួនហើយព្រះអង្គបានប្រងបញ្ញតិថាបានមានឡាយថាពីថ្ងៃនឹងឡាយតោក៏អ្នកឯងសំឡាប្រើអ្នកអត់តែឲ្យសំឡាខ្លួនដែរសំឡាក៏ពញាទៅវិញទៅមកដែរការយកអាវុធដែរសំឡាដែរឬប្រើឲ្យអ្នកអត់តែនិយាយឲ្យគេសំឡាដែរឬស្រោបអត់តែតិចបានគាត់ទៅចាប់ខ្លួនហ្នឹងអត់ទេមកបានស្ដី
្លែងបានណាសូមគុណណាទៅទីThank you.
មួយគឺបឋមបញ្ញាបញ្ញាដំបូងទី2អនុបញ្ញាបញ្ញាបន្ថែមទី3គឺអនុបញ្ញាអនុបញ្ញាអនុបញ្ញាបញ្ញាគឺបញ្ញាខ្លួនឯងបានកើតឡើងទី4ទី4គឺសតតបញ្ញាបញ្ញាបញ្ញាប្រពតិទី5គឺអបតិសបញ្ញាបញ្ញាចំពោះប្រទេសទី6សតិអរណបញ្ញាបញ្ញាទុតោទី7អសតិអរណបញ្ញាគឺបញ្ញាមនុតោទី8គឺឯកតោបញ្ញាគឺបញ្ញាតែនៅខាងទី5គឺពុទ្ធតោបញ្ញាបញ្ញាទាំងនេះខាងសូមញ៉ោSo
្លាប់មួយអ្នកដល់ប្រជាទៅអ្នកដល់ប្រជាទៅអ្នកដល់ទូរការទៅអ្នកដល់សកលគឺប្រតិភពដូចជាមកអំនេះដូចជាមហានេះប្រើប្រអស់អ្នកដល់តែម្នាក់អត់ទូសម្រាប់ដល់មនុស្សមកនោះហើយមនុស្សនេះក៏ក្រោយទៀតប្រើថាអំនេះណាមនុស្សនោះទៅទៅបំណងទៅសម្រាប់មនុស្សនោះគឺត្រង់បាទប្រកបការឡើងមនុស្សនោះទៅសម្រាប់ត្រង់មនុស្សនោះស្ដាប់ឬពីអង្គពីណាក៏នេះគឺត្រង់បាទប្រតិទិនទាំងពីរការឡើងទៅផលតែប្រើឲ្យមនុស្សនោះទៅសម្រាប់ទៅសម្រាប់មនុស្សនោះហើយផលតែពីរនេះគឺទៅសម្រាប់បានត្រង់មនុស្សដែលជួយបំណាមដែលប្រកបទី1នឹងប្រើទៅសម្រាប់ត្រង់មនុស្សផ្សេងគឺក្រោយតែមនុស្សដែលទៅសម្រាប់ដល់ប្រតិទិនគឺមនុស្សដែលប្រើគឺដល់ប្រតិទិនប្រកបទៅយ៉ាងyou
ីយើងយើងមានចៃយ៉ាងណាយ៉ាងណាបបរបស់សំខាន់បានយើងកាលទៅវិញសំខាន់ហើយយើងលើកការសំខាន់គឺការឡើងណាគឺតាក់ជាមួយតែនេះតើយើងការវិញថាយើងចង់ឲ្យចាប់ចាប់ការបង្រៀនរបស់អាចារ្យបាយើងដែលមានចំណុចខ្លាំង